អឺខ្ញុំចង់បង្ហាញពីការពិសោធន៍ pH ទឹកឬក៏គេហៅថាសារជាតិអាស៊ីតនៅក្នុងទឹកចាអញ្ចឹងវាមានឧបករណ៍ចាសម្រាប់បណ្ឌិតវាមានពីរអញ្ចឹងបងប្អូនមើលចាអញ្ចឹងយើងមានគេដាក់កម្រិតទឹកគេឲ្យដាក់5មីលីលីត្រអញ្ចឹងបាយអីចាអញ្ចឹងយកដាក់ទឹក5មីលីលីត្ររួចហើយយើងបន្តវាមួយដំណក់ពីរដំណក់3ដំណក់ចាអញ្ចឹងវាមានកតាវាសម្រាប់បណ្ឌិតជំនាញកតាអញ្ចឹងយើងមើលអញ្ចឹងវានៅក្នុងលេខទី7កន្លះទី8ចា7កន្លះទៅ8ចា7កន្លះអញ្ចឹងវាចន្លោះពី7កន្លះទៅ8អញ្ចឹងបានន័យថា pH យើងល្អចានេះគឺការពិសោធន៍នៅក្នុងអាងចំកងតនៅកសិដ្ឋានដំណាក់ដីចានេះយើងធ្វើការពិសោធន៍នៅកសិដ្ឋានដំណាក់ដីចំកងដំណាក់ដីអានេះគឺឧបករណ៍វាសាជីវរ៉ែអញ្ចឹងបើយើងបកមកស្លឹកក្រោយចាអញ្ចឹងនៅក្នុងនោះវាមាន2 ដបអញ្ចឹងយើងធ្វើការវិសោធន៍ផ្ទាល់ដាក់ទឹក5មីលីលីត្រចាអញ្ចឹងវាមានដបទី1ដបទី1គឺយើងបន្តតែមួយដំណក់ទេអូខេយើងបន្តមួយដំណក់គឺយើងឃើញមានពពទឹកសមុទ្រតែអញ្ចឹងដបទី2ដបទី2យើងអត់កំណត់ថាប្រមាណតំណក់អីយើងបន្តរហូតដល់វាឡើងពណ៌ក្រហម1 2 3 4 5 6ចាអញ្ចឹង6តំណក់យើងឡើងពណ៌ក្រហមអញ្ចឹងការបណ្ឌិតសារជាតិរ៉ៃនេះគឺពី5តំណក់ទៅ7តំណក់អញ្ចឹងបានន័យថាសារជាតិនឹងគឺស្តង់ដារនេះយើងអាចចាំវាបានអត់លើសអត់ខ្វះ